បានខ្មៅគួរអរគុណចូលកែវធំមួយណោះ4អាកែវតូចស្ករ2កែវធំស្ករ4អឺទៅចេញចាប់ដើមចេញទៅឥឡូវតិចទៀតទៅមើលសុខភាពខ្លួនឯងអរគុណច្រើនដែលមានការបារម្ភច្រើនហើយក៏មានការសួរសុខទុក្ខច្រើនអីទេអឺអត់អីប្រហែលជាបើសិនជាខ្ញុំតែប៉ិតខ្ញុំស្រឡាញ់ការច្រៀងស្រឡាញ់ខ្លាំងហើយក៏មិនដែរគិតថានឹងបាត់បង់ដែរហើយកន្លងមកខ្ញុំបានព្យាយាមជាមួយនឹងអ្វីខ្ញុំបានធ្វើហើយមិនតែប៉ុណ្ណឹងទីបំផុតខ្ញុំក៏ដូចជាដេវីតទទួលបានភាពជោគជ័យមកវិញបើទោះជាវាមិនខ្លាំងវាមិនខ្លាំងដូចគេដូចឯងក៏វាអាចហៅថាវាជាស្នាដៃនៅអ្វីដែលយើងបានធ្វើដោយខ្លួនឯងចេញពីខ្លួនឯងអញ្ចឹងទៅមានអារម្មណ៍ថាសប្បាយចិត្តក៏ប៉ុន្តែគ្រាន់តែមួយរយៈនេះខ្ញុំឈឺអញ្ចឹងទៅមានការបងប្អូនពេលខ្លះទៅអត់យល់ថាខ្ញុំមិនចេះអញ្ចឹងខ្ញុំចង់ប្រាប់ទៅថាតែប៉ុន្តែខ្ញុំឈឺខ្ញុំចង់មានន័យថាអ្នកខ្លះគាត់ថាខ្ញុំចេញពីសិល្បៈចេញពីអីចឹងតែប៉ុន្តែខ្ញុំគ្រាន់តែត្រូវការពេលវេលាមួយគេថាធ្វើការច្រើនខ្ញុំត្រូវការពេលវេលាមួយសម្រាប់សម្រាកខ្លួនឯងហើយនឹងព្យាបាលខ្លួនឯងហើយបើសិនជាខ្ញុំព្យាបាលទៅលទ្ធផលវាល្អអាហ្នឹងប្រហែលជាខ្ញុំនៅតែបន្តអញ្ចឹងប៉ុន្តែបើសិនជាការព្យាបាលរបស់ខ្ញុំវាអត់ជោគជ័យទេអាហ្នឹងខ្ញុំពិតសោកស្ដាយសម្រាប់ខ្លួនឯងហើយស្ដាយនៅអ្វីដែលខ្ញុំបានធ្វើកន្លងមកប៉ុន្តែយ៉ាងណាខ្ញុំតែងតែព្យាយាមឲ្យអស់ពីមធ្យោបាយហើយអូនភាគច្រើនឬក៏ពុកម៉ែបងប្អូនទាំងអស់គាត់អត់ដែរឃើញ live អញ្ចឹង live មើលទៅមុនពេលដែលទៅពេទ្យព្រោះថាស្អែកខ្ញុំចេញទៅពេទ្យហើយអញ្ចឹងលទ្ធផលវាមិនមែនស្ថិតនៅលើថ្ងៃស្អែកហ្នឹងទេស្អែកគ្រាន់តែទៅដើម្បីឲ្យដឹងថាកម្រិតនឹងវាប៉ុណ្ណាប៉ុណ្ណាប៉ុណ្ណាតែប៉ុណ្ណឹងហើយយើងនឹងចាប់ដើមដឹងពីសុខភាពរួចហើយក៏ចាប់ផ្ដើមព្យាបាលប៉ុន្តែការព្យាបាលវាបានប្រហែលភាគរយខ្ញុំក៏អត់ទាន់បានដឹងច្បាស់ដែរហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចផុតពីជំងឺមួយហ្នឹងព្រោះហើយអរគុណចំពោះកម្លាំងចិត្តសម្រាប់ខ្ញុំអរគុណចំពោះ fan របស់ខ្ញុំដែលបានផ្ដល់ជាកម្លាំងចិត្តអូខេខ្ញុំដូចជាទោះបីជាខ្ញុំឈឺប្រហែលមួយរយៈមុនប្រហែលជា4 10ថ្ងៃមុនមកកន្លងដល់ពេលនេះក៏ខ្ញុំនៅតែព្យាយាមធ្វើជាមួយនឹងបទចម្រៀងថ្មីថ្មីដែរប៉ុន្តែរងចាំតទៅពេលដែលខ្ញុំស្រួលខ្លួនទៅខ្ញុំអាចនឹងចេញអាល់ប៊ុមនឹងបានអញ្ចឹងណាហើយគាត់ថាពេលខ្ញុំសុំសម្រាប់គឺសម្រាប់តែព្យាបាលខ្លួនឯងហើយខ្ញុំលឺអ្នកទាំងអស់គ្នានិយាយហើយក៏លឺអរគុណលឺនៅពាក្យជូនពរក៏ដូចជាការប្រាប់ថាបងកុំឲ្យបងឈប់ហើយនឹងមានច្រៀងបទចម្រៀងក៏ដូចជាបទផឹកលួងខ្លួនឯងតែពិតទៅខ្ញុំមើលវីដេអូទាំងអស់ខ្ញុំពិតជាសប្បាយចិត្តហើយមានវីដេអូខ្លះធ្វើឲ្យខ្ញុំយំខ្ញុំសប្បាយចិត្តហើយព្រោះអីខ្ញុំអត់នឹកស្មានថាទីបំផុតពេលដែលខ្ញុំឈឺបានខ្ញុំដឹងថាមានមនុស្សជាច្រើនបារម្ភពីខ្ញុំមនុស្សជាច្រើនស្រឡាញ់ខ្ញុំមនុស្សជាច្រើនចង់ឃើញជាស្នាមញញឹមរបស់ខ្ញុំទៀតហើយខ្ញុំក៏ជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសចង់ឃើញខ្ញុំសើចចេញពីចិត្តពីព្រោះកន្លងមួយរយៈមុនមកគឺខ្ញុំឈឺខ្លាំងប៉ុន្តែខ្ញុំព្យាយាមចេះតែព្យាយាមទៅពីព្រោះថាយើងខ្ញុំតែងតែចង់ឲ្យអ្នកទាំងអស់គ្នាសើច តែបើជាពីជំងឺវិញបានកោវិញហើយកុំភ័យអូតែបានជាពីជំងឺហើយពាក្យហយហយហ្នឹងណាតែពីណាគេយកទៅច្រៀងយកធ្វើជាកម្មសិទ្ធិឬអត់បាននេះពាក្យហ្នឹងខ្ញុំទៅមកចេញថ្មីពីណាគេយកទៅធ្វើអីគឺមានន័យថាលួចកម្មសិទ្ធិបញ្ញារបស់ពេជ្រសុភាហើយអត់ហយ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 ចាំពេលហយហយហ្នឹងគឺជាពាក្យរបស់ខ្ញុំនៅក្នុងបទចម្រៀងរបស់ខ្ញុំហើយនឹងចេញមកឆាប់ឆាប់នឹងដែរតែនៅពេលដែលចាំមើលទៅពេលម្ចាស់ជាសិនព្រោះម្ចាស់អត់ទាន់ជាអញ្ចឹងអត់ទាន់ហ៊ានហយហយទេខ្លាចហត់អរគុណច្រើនអូនអរគុណអត់អីម៉ែខ្ញុំនឹងតស៊ូអរគុណអរគុណអូនអរគុណឥឡូវខ្ញុំសំណូមពរវិញខ្ញុំសំណូមពរអ្នកទាំងអស់គ្នាវិញឲ្យបើសិនជាចង់ឲ្យខ្ញុំបានកម្លាំងចិត្តពីអ្នកទាំងអស់គ្នាវិញខ្ញុំឲ្យសំណូមពរអ្នកទាំងអស់គ្នាបត់ជាមួយនឹងបទ Status ខូចចិត្តបទ Status ខូចចិត្តហ្នឹងគឺជាប្រភេទបទ original អញ្ចឹងនៅពេលដែលបងប្អូនក៏ដូចជាក្មេងៗក៏ដូចជា fan ខ្ញុំទាំងអស់ជាបទហ្នឹងគឺមានន័យថាឲ្យតម្លៃទៅលើវិស័យសិល្បៈខ្មែរក៏ដូចជាបទ original អញ្ចឹងបើសិនជាចង់ឲ្យកម្លាំងចិត្តខ្ញុំគឺបទ Status ខូចចិត្តបទហ្នឹងសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់ខ្លាំងនៅពេលដែលអ្នកទាំងអស់គ្នាជាបទហ្នឹងខ្ញុំនឹង share ចូលក្នុង page របស់ខ្ញុំហើយឲ្យ leader មួយទៀតដែលគាត់ត្រូវកាន់ admin នៅនេះគាត់ជាអ្នក share ចូលចេះ status ខូចចិត្តអត់ចាអូខេថ្ងៃទី10ជួបគ្នានៅកូរ៉េសម្រាប់អ្នកដែលនៅប្រទេសកូរ៉េថ្ងៃទី10ខែ7យើងជួបគ្នា Status នេះវាចេញពីអារម្មណ៍អូនចង់ប្រាប់ទៅនឹងល្អងថាអូននឹកជីវ៉ា Status មួយនេះអូនផងពេលដែលចិត្តអូនកំពុងឈឺផ្សាចង់ប្រាប់ទៅពុំងាថាអូននឹកបងខ្លាំងណាស់ចង់ប្រាប់ឲ្យច្បាស់ថាខ្ញុំកំពុងបកត្រង់ចាំបត់នេះចាអត់អីទេបានតើអូនអត់អីមិនតើអូនធូរបាទមានអីមានអីនិយាយបានតើអត់ស្គាល់ខ្ញុំមិនត្រូវទេនៅបងរនឹកភ្លេចហើយហ្នឹងហើយអាចរនឹកភ្លេចពីថ្ងៃយើង5ហើយ4ឆ្នាំមុនតាំងពី fan club របស់ខ្ញុំនៅ SMS ពីអីណាណីទៅញ៉ាំអីដល់ទន្លេវសាក់អូយូរហើយហើយ តែស្អាតជាងពីមុនទៀតអូស្អាតណាស់អូឡើងឈឺឡើងស្គមនេះឈឺឡើងស្លក់ ហ្នឹងហើយ ហើយឥឡូវមិនធ្វើការចេញធ្វើការហើយណោះ ចេញ ឲ្យការងារយើងបើបានការងារយើងល្អទៅបានហើយជោគជ័យហើយមានអីគ្រាន់តែបើបងឈឺអត់អីទេ ខ្ញុំស្គាល់តែគាត់អាសានិយាយដើមមួយថ្ងៃ5 អូនិយាយដើមទៀតនិយាយដើមថាម៉េចនងអូ គាត់ទៅឲ្យដើមឯង មានតែរឿងឲ្យគេសុបាយហ្នឹង ភាស្លូតណាភាល្អ ចា ទទួលចឹងទេដល់ក្រៅចិត្តបានណា បានបានតែនៅបានចង់និយាយថាលេងលើឆាកអីបានព្រមឆាកវាមិនសូវអូខេđấyចឹងអរគុណច្រើនចាអរគុណអូនខេជាងបត់ status ខូចចិត្តទៅដោយសារតែហេតុអីពួកខ្ញុំកំពុងតែយើងត្រូវតែពង្រឹងជាមួយនឹងបទ original បើមិនចឹងទេក៏បទ Honey ក៏បានបទណាក៏បានដែរឲ្យតែបទជាបទ original អាហ្នឹងខ្ញុំជឿជាក់ថាខ្ញុំពិតជាមានកម្លាំងចិត្តបន្តទៀតអត់អត់អត់បញ្ហាចោលទេសម្រាប់ខ្ញុំខ្ញុំនឹងព្យាយាមតតាំងជាមួយនឹងជំងឺដ៏អាក្រក់មួយហ្នឹងទោះបីជាវាកាចសម្រាប់ខ្ញុំប៉ុន្តែខ្ញុំនឹងតស៊ូហើយខ្ញុំនឹងប្រឆាំងមួយវាហើយខ្ញុំសង្ឃឹមថាគ្រប់យ៉ាងវានឹងបានល្អសម្រាប់ខ្ញុំឲ្យខ្ញុំបន្តទៀតដូច្នេះតាមរយៈនេះគឺដោយសារតែពេលដែលខ្ញុំឈឺខ្លាំងពេកពេលខ្លះខ្ញុំអាចនិយាយថាខ្ញុំសុំសម្រាប់មួយរយៈធំដោយសារតែពេល លំបាកខ្លាំង ព្រោះឯងញ៉ាំបាយក៏អត់កើត ភាគច្រើនញ៉ាំបបរ ហើយញ៉ាំតញ៉ាំទៅវាអត់សូវទទួលយកឯង វារៀងធ្វើទុកបន្តិច ក៏ប៉ុន្តែអត់អីទេ ខ្ញុំដូចខ្ញុំនិយាយចឹង ខ្ញុំនឹងព្យាយាម។ អរគុណអ្នកទាំងអស់គ្នា អរគុណច្រើនមែនទែនចំពោះការស្រឡាញ់ និងការបារម្ភ និងការយកចិត្តទុកដាក់ មានទៅមានច្រើន មិនថាតែក្មេងៗទេ សូម្បីតែអ៊ំស្រីដែលខ្ញុំជួបគាត់នៅកន្លែងផ្សេងផ្សេង គាត់ចេះតែឲ្យកម្លាំងចិត្តថាឲ្យខ្ញុំស៊ូស៊ូ។ អូខេ ឥឡូវខ្ញុំអត់បញ្ហាចោលទេ ខ្ញុំត្រូវតែតស៊ូ ទោះបីជាជំងឺនេះវាកាចតិច ក៏ប៉ុន្តែខ្ញុំមិនជឿថាខ្ញុំជំនះជាមួយវាអត់បានទេ ខ្ញុំនឹងព្យាយាម។ អូខេ បាយបាយ។ អូយ មុខឡើងស្លក់អើយ មុខខ្ញុំស្លក់ ខ្ញុំខ្លាច លុបវីដេអូនឹងចោលទេណា ហ៎ នៅមុខខ្ញុំស្លក់ ខ្ញុំលុបវីដេអូនឹងចោលវិញហើយ។ អូខេ អរគុណទាំងអស់គ្នា status ខូចចិត្ត។ អូខេ។